លោកអ្នកសប្បុរសជាទីមេត្រីនៅថ្ងៃសុក្រ7រោចខែអាសត់ឆ្នាំជូតទោស័កពុទ្ធសករាជ2565នេះនាវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ដោយមានពុទ្ធបរិស័ទជាច្រើនមានសទ្ធាចរិតថ្លាក្នុងការបំពេញបុណ្យកុសលនិងថ្វាយបង្គំពុទ្ធស្ថានដែលអញ្ជើញមកពីគ្រប់មជ្ឈដ្ឋាននានាដោយឡែកនៅក្នុងថ្ងៃនេះរួមមានពុទ្ធបរិស័ទមកពីខេត្តបាត់ដំបងចំនួន 3 ក្រុម ពុទ្ធបរិស័ទរាជធានីភ្នំពេញពុទ្ធបរិស័ទខេត្តកំពង់ចាមនិងពុទ្ធបរិស័ទស្វាយដើម្បីចូលរួមទ្រទ្រង់ការសិក្សារៀនសូត្ររបស់សាមណេរសិស្សទ្រទ្រង់ចង្ហាន់ព្រះសង្ឃនិងទ្រទ្រង់វិស័យកសាងនានានៅក្នុងវត្តដែលកំពុងតែជួបការខ្វះខាតដែកស៊ីម៉ងខ្សាច់ថ្មនិងសម្ភារៈផ្សេងៗទៀតសូមប្រគេនទូលថ្វាយសម្ដេចព្រះតេជគុណអយុធ្យាលោកលោកស្រីឧបាសកឧបាសិកាគ្រប់រូបទាំងអស់ ឲ្យបានជ្រាបថាក្រុមការដឹកនាំរបស់ព្រះមហាធម្មលង្ការោចន្ទសុជននៅក្នុងអារាមមួយនេះមានគោលការណ៍បីយ៉ាងធំធំគឺអប់រំផ្សព្វផ្សាយនិងកសាងដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងព្រះពុទ្ធសាសនារបស់យើងជាចុងបញ្ចប់នេះយើងខ្ញុំទាំងអស់គ្នាជាអាចារ្យគណៈកម្មការសូមជូនពរដល់ពុទ្ធបរិស័ទទាំងអស់បានជួបប្រទះទៅនឹងពុទ្ធពរទាំងឡាយ 4 ប្រការគឺអាយុវណ្ណៈសុខៈពលៈកបីឃ្លៀងឃ្លាតឡើយ សុខោពញ្ញសៈឧច្ចយោការសន្សំបុណ្យរមែងនាំមកនៅសេចក្តីសុខសូមអរព្រះគុណនិងសូមអរគុណ